រះនាងមិនអីទេសុំទៅផាសុំទៅនាងមិនអីចេញមកពីណាទេសុំទៅសាសីឆ្លាក់តាមរបស់ពេទ្យដែលឃើញសាររបស់បងអូខេហើយអីគេស្ថាគេគូរជុំតាមអត់ដែរទេតើលោកអាចខ្ញុំខ្ញុំទៅកាន់អ្នកនាងចង់អ៊ីនស៊ីតាបានទេបន្ទប់925អូខេហើយអ្នកនាងកំងអីចង់ក្រោយទីអត់ទេអត់ទេអរគុណសាសីសំតអត់មានអ្នកណាលើទីអរគុណអើយអើយអាយចង់ស្អីនឹងឈឺមែនទេអើអើខ្ញុំកំពុងជួយដានអែបបងអែបស្អីទេអែបដែលរកទីតាំងអ្នកណាម្នាក់បើមានរឿងអីកើតឡើងចំពោះបងខ្ញុំនឹងដឹងថាបងនៅទីណាមានអ្នកបារម្ភពីបងដែរមកខ្ញុំមិនអាចបារម្ភបានបងងាយវិញណាស់នៅពេលបងថតរូបលើកនេះស្រាប់តែក្រេចជាងហើយចុះលើក្រោយរួចហើយមើលទៅសាសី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 អេខ្ញុំអាចពិនិត្យមើលបន្ទប់925បានទេដាក់ឈ្មោះថាចង់អ៊ីនស៊ីល្អណាស់អរគុណខ្ញុំនឹងជួបមនុស្សម្នាក់នៅម៉ោង3ពេលរួចហើយខ្ញុំនឹងទៅជួបបងអូខេមិនមែនថ្ងៃកំណត់ឬលេខទូរស័ព្ទរបស់គេទេតើជាស្អីទេyou
សួស្តីខ្ញុំអាលិចមកពីគណៈកម្មការជាន់ខ្ពស់សង្ហបុរីហើយគេគឺហៃដិនភ្នាក់ងារសំកេតលោកមានដំណឹងពីប្អូនស្រីរបស់ខ្ញុំទីមកប៉ូលីសបានពិនិត្យមើលតំបន់ដែលគេជ្រុះទូរស័ព្ទហើយក៏រកឃើញស្នាមប្រយុទ្ធគ្នាពួកគេក៏បានឆែកមើលវីដេអូកាមេរ៉ាសុវត្ថិភាពដើម្បីស្វែងរកតម្រុយប្អូនស្រីរបស់ខ្ញុំជួបបញ្ហាមែនទេប៉ូលីសមិនធំប្រកាសថាមានរឿងអ្វីកើតឡើងចំពោះការបាត់ខ្លួនគេទីប្អូនស្រីរបស់ខ្ញុំជាមនុស្សប្រយ័ត្នខ្ពស់ណាស់គេជ្រុះទូរស័ព្ទរបស់គេប្រកាសជាមានរឿងអីហើយប្រកាសជាមានរឿងកើតឡើងចំពោះប្អូនស្រីខ្ញុំសុំលោកជួយសើបបន្តិចទៅកុំរំអីពួកយើងនៅទៅស្ថានគេដើម្បីយកគំរូ DNA ប្អូនរបស់នាងបើពួកយើងរកឃើញអ្វីពួកយើងនឹងប្រាប់នាងម្ដងទៀតគេប្រាប់ថាគេទៅជួបមនុស្សម្នាលោកត្រូវទៅរកមនុស្សម្នាក់នោះឲ្យឃើញណាគេប្រកាសជាមានពាក់ព័ន្ធនៅក្នុងរឿងនេះហើយពួកយើងនឹងប្រាប់ទូរស័ព្ទប្អូនស្រីនាងដើម្បីរកគេនៅនាងចាស់ពួកយើងនៅទៅជួបនាងនៅស្ថានគេវិញលោកសុំជួយរកប្អូនស្រីរបស់ខ្ញុំផងនៅនាងចាស់បោះលោកថៅកែខ្ញុំស្មានថាលោកមកទីនេះថ្ងៃស្អែកតើគឺប្រជុំឆាប់ចំអញ្ចឹងខ្ញុំក៏ជាមើលទៅដំណើរការកប៉ាល់ថ្មីយ៉ាងម៉េចដែរទេមានខ្ញុំនៅទីនេះអ្វីៗប្រកាសជាល្អឡោឡោដំណើរការលឿនជាងការរំពឹងទូរបស់ខ្ញុំទៅទីនហើយទីនេះមានគតិបរិយអ្នកតោះគ្នាគួរតែដឹងនៅកន្លែងធ្វើការមិនឲ្យជួបបរិយនោះទេគ្រប់ទម្រង់ចំណាក៏ត្រូវហាមឃាត់ដែរហើយម្យ៉ាងទៀតនេះគឺជាវេនតើអ្នកណាជាអ្នកជួយទៅសូមចេញមកមកអ្នកណាជាអ្នកធ្វើចេញមកសារភាពមកមកឆែលោកកថាខ្ញុំមិនដឹងមែនទេលោកជាជិលមើលលោកគិតថាប្រាថ្នាបន្តភ្នែកក៏ព្រោះតែជួវេនគឺបណ្ដាលឲ្យភ្នែកស្ងួតហើយលោកក៏គិតថាញ៉ាំជីងកាំក៏បំបត្តិខ្លួនបានលោកដឹងថាកន្ទុយបរិយអាចបង្កទឹកជាភ្លើងនេះទេប៉ុន្តែលោកឈឺមកទៀតទេខ្ញុំត្រូវមិនឈប់ហើយខ្ញុំស្បថាមិនអាចថាឡើងទៀតនោះទេលោកគឺជាអ្នកគ្រប់គ្រងលោកគួរតែដឹងច្បាស់ជាងអ្នកផ្សេងនេះគឺជាវិន័យដែលបានកំណត់ទុកនៅទីនេះយ៉ាងណាសកម្មភាពរបស់លោកគឺធ្វើឲ្យខ្ញុំអត់សង្ឃឹមលោកមកឈប់ខ្ញុំត្រឹមបញ្ហាតូចតាចបែបនេះថាមែនទេនេះមិនមែនជារឿងតូចតាចនោះទេលោកជាអ្នកគ្រប់គ្រងលោកធ្វើអញ្ចឹងខ្ញុំមិនអាចទុកចិត្តបាននោះទេលោកនឹងស្ដាយក្រោយThank you.
េលីងអូប្រសានាងតាមខ្ញុំមែនទេហេតុអីខ្ញុំធ្វើអញ្ចឹងនោះអំស្រែងអញ្ចឹងខ្ញុំមិនញ៉ាំបាយទេហេតុអីលោកបន្តផ្សារជាមួយខ្ញុំសិនតើហើយពួកយើងនឹងតែជួបអំស្រែងខ្ញុំប្រាប់នាងហើយខ្ញុំគឺបានជួបមនុស្សម្នាក់ខ្ញុំបានសួរអំស្រែងហើយក៏និយាយថាលោកអត់មានមិត្តស្រីទេមនុស្សស្រីនៅថ្ងៃនោះជាណាហេតុអីលោកកុហកខ្ញុំខ្ញុំសុំទោសប៉ុន្តែខ្ញុំគ្មានចេតនានោះទេពួកយើងគឺមិនអាញ់នៅជាមួយគ្នាខ្ញុំដឹងថានាងពេញចិត្តខ្ញុំប៉ុន្តែមានរឿងខ្លះអំពើរបស់ខ្ញុំដែលនាងត្រូវដឹងរឿងអីតែគ្មានអ្នកណាដឹងពីវានោះទេសូមបិទត្មាក់របស់ខ្ញុំតាមពិតខ្ញុំប៉ាត់មែននេះវាតើតន្ត្រីនឹងភាពរីករាយរបស់នាងយូរអង្វែងហើយខ្ញុំគឺមិនចង់បំផ្លាញនោះទេហេតុអីតែខ្ញុំពិតជាពេញចិត្តលោកណាស់ហើយណាស់ដឹងថាក្មេងដូចលោកអាចទៅជាសង្ឃឹមថានាងអាចរកបានបរិយាម្នាក់ដែលធ្វើនាងសប្បាយចិត្តហើយនឹងផ្ដល់គ្រួសារមួយឲ្យនាងអរគុណសម្រាប់ការចែករំលែករឿងសង្ងាត់របស់លោកជាមួយខ្ញុំវាមិនចង់ក្រៃនៃពិភពលោកទេកុំមានអារម្មណ៍អស់សង្ឃឹមអីនាងមិនត្រូវប្រាប់នារីក្នុងរឿងនេះនោះទេកុំរំអីខ្ញុំមិនប្រាប់អំស្រីទេអរគុណប៉ុន្តែខ្ញុំដាស់តឿនលោកថាលោកគាត់តែនិយាយជាមួយគាត់គាត់បារម្ភពីលោកគាត់ចង់ឲ្យលោកបានស្នេហាហើយរៀបចំជីវិតខ្ញុំដឹងហើយថែខ្លួនផងដល់ថែខ្លួនផងណាហើយម៉ានេះមិនទាន់កំងមកហូបទេឯងបានជួបអ៊ីលីនទេមានរឿងអីហេតុអីនឹងនិយាយថានេះមិនបានចូលរួមជាមួយពួកយើងមិននេះខ្ញុំបានជួបនាងខ្ញុំប្រាប់នាងថារឿងពួកយើងគឺមិនអាចទៅរួមនាងមិនច្បាស់រំខានក្នុងការញ៉ាំបាយរបស់ពួកយើងទីម៉ាឈប់រៀបចំមកខ្ញុំទៅពេលនេះខ្ញុំចង់តាក់ទងនោះទីឯងមិនខ្លាចទីឯងចង់ចាំតែឯងចាស់ទៅឯងចាប់ដើមហ៎ខ្ញុំគឺចង់ផ្ដោតទៅលើការរស់ស៊ីសិនប៉ាគឺចង់ខ្ញុំធ្វើការងារឈប់ប្រាប៉ាឯងចេះទេម៉ាក់ដឹងតែឯងគិតអីហើយគាត់ក៏ចង់ឃើញឯងរៀបការដែរហើយត្រូវរៀបការទៅនៅខ្លួនមួយប្រកាន់ជាល្អខ្ញុំគឺអាចជួយដល់ប៉ាម៉ាក់ទីម៉ាក់ឯងមករកគ្រួសារទេតើណាណានឹងមើលក្រុមហ៊ុនរបស់ប៉ាឯងទៅឯងជាកូនប្រុសតែម្នាក់របស់ពួកយើងម៉ាក់មិនជឿថាឯងបដិសេធអនាគតកូនប្រសាររបស់ពួកយើងទីអ៊ីលីនជាក្មេងស្រីគួរឲ្យស្រឡាញ់ណាស់មិនពេញចិត្តត្រង់ណាសំខាន់បំផុតប៉ារបស់នាងជាស្ថាបនិកស្ថាគារភិយហ៊ុនគ្រួសារយើងអាចជួយនៅបានដូចគ្នាម៉េចបានរកសាំងស្គាល់ស្រីនោះម៉ាក់ឯងចង់រៀបការជាមួយស្រីនោះទៀតម៉ាក់នឹងកាត់កាលឯងចោលវារយៈពេល8ឆ្នាំហើយឯងមិនតន់កាត់ចិត្តបានទៀតទេពេលណាប៉ាត្រឡប់មកពីស្ទូត្រីវិញក្នុងពេល3ឬ4ថ្ងៃហេតុអីរឿងកន្លែងធ្វើកប៉ាល់មែនទីខ្ញុំគឺចាំប្រាប់គាត់ខ្ញុំគឺបានមកជុំឲ្យឆែលហើយហេតុអីទៅខ្ញុំចាប់បានគេជួបវេននៅកន្លែងធ្វើការម៉ៃឆែលមានបទពិសោធន៍ជាមួយ RSD 20ឆ្នាំហើយឯងមិនអាចប្រកែកនឹងការខំប្រឹងរបស់គេច្រើនឆ្នាំនេះបានទីម៉ាបើធ្វើតាមម៉ាចាស់ទុំទាំងអស់ប្រកាន់ជាជួបវេននៅកន្លែងធ្វើការកប៉ាល់ដែរ
ម៉ាក់មិនមែនមានអីអញ្ចឹងទេអ្នកទៅជួបវាថៃនោះយូរទៅប្រកាសជាវិញវាន់ស្មារតីបើសិនជាមានភ្លើងឆេះនៅកន្លែងនោះទៀតអញ្ចឹងយ៉ាងម៉េចបានហើយម៉ាក់មិនដឹងព្រឹងការងារនេះទេប៉ុន្តែម៉ាក់ជឿថាឯងដឹងថាឯងកំពុងធ្វើអីហើយម៉ាក់ម៉ាក់កំងអាហារទៅដំណឹងពីមេហើយនៅនឹងខ្ញុំកំពុងតាមដានវេទិកាអនឡាញធំៗរបស់អូស្ត្រាលីប៉ុន្តែមិនទាន់បានព័ត៌មានពាក់ព័ន្ធជាមួយការបាត់ខ្លួននៅរបស់ជនជាតិស្នាប់អីទីវាមានរយៈពេលជាង10ម៉ោងតាំងពីតាក់ទងគ្នាជាលើកចុងក្រោយអាចមានរឿងអ្វីកាត់ឡើងជាមួយអ៊ីនស៊ីមានស្នាមប្រយុទ្ធគ្នានៅកន្លែងការថែនតើមេអាចត្រូវចាប់ខ្លួនទេដឹងមិនមែនទេមិនអាចទេបើគាត់ត្រូវចាប់ចម្រិតដល់ពេលនេះជនចាប់ចម្រិតគាត់ទៅចាញ់ការគម្រាមហើយសួស្តីតើមានអ្វីឲ្យខ្ញុំជួយដែរទេពួកយើងមកពី Ocean Credit កម្ចីរបស់នាងគឺមានចំនួន $100,000ដល់ពេលកំណត់ហើយ$100,000នេះប្រកាសជំនាញការយកច្រឡំហើយពួកយើងមិនបានយកកម្ចីទេមេរបស់នាងគឺចាង Instrument ទេគេបានខ្ចីកម្ចីចំនួន $100,000ដាក់ឈ្មោះ Zero គឺវាមាននៅក្នុងលិខិតកម្ចីទាំងអស់នេះជាហត្ថលេខារបស់មេហើយនឹង IC គេមិនបានបង់កម្ចីមួយសប្តាហ៍ហើយប៉ុន្តែគេមិនបានបង់ដូច្នេះយើងក៏មកប្រមូលកម្ចីរបស់គេហើយគឺណីណាគាត់ទៅបរទេសហើយគេចាញ់ពីក្រុងគេរត់ចាញ់ពីក្រុងមែនទេត្រឹមតាមអសានមែនទេលោកមកងីមេពួកយើងពេកហើយអញ្ចឹងបង់លុយមកក៏បារម្ភអីអស់លោះពួកយើងនឹងប្រាប់មេពួកយើងឲ្យបង់កម្ចីណាគាត់ជាប់ភារកិច្ចចេញទៅបំពេញការងារសុំទុកពេលឲ្យពួកយើង3ថ្ងៃសិនទៅអញ្ចឹងពូជយើងទៅទុកពេលឲ្យនាង3ថ្ងៃទៀតអញ្ចឹងសូមជួយបងប្រាក់ផុតណាអរគុណជួយមើលទៅមិនខ្ចីលុយបានទេទីវាជាវិក័យប័ត្រខ្លាំងខ្លាំងទៀតហ្នឹងខ្ញុំបានឆែកមើលហើយពួកគេប្រតិបត្តិការកម្ចីមែនខ្ញុំគិតថាពួកគេស្រាប់ច្បាស់ហេតុអីបានជាអ៊ីនស៊ីខ្ចីលុយនោះតាមេយកលុយមកសានទៅធ្វើអីមេគាត់លាក់បាំងគឺព្រោះតែគាត់ជាប់បំណុលទេដឹងមិនមែនជាមនុស្សអញ្ចឹងទេបៃតងហេរ៉ាញ់វត្ថុរបស់យើងនៅចំណុចក្រហមមែនទេមើលរយៈនេះពួកយើងនៅមានការងារធ្វើហេរ៉ាញ់វត្ថុរបស់ពួកយើងគឺមិនអីទេប្រហែលជាមេយកលុយនោះទៅប្រាការតខ្លួនគាត់មែនទេអ៊ីនឈិននិងអ៊ីនស៊ីមកពីគ្រួសារធូធីពួកគេមិនដាច់ខ្វះលុយនោះទេឈប់កាត់ថៃឈប់ស្មានតៃពេលអ៊ីនស៊ីត្រឡប់មកវិញពួកយើងនឹងដឹងថាមានរឿងអ្វីកាត់ឡើងហើយគ្រប់យ៉ាងមិនអីទេវាមិនអីទេណាលោកធ្លាប់ឃើញគេដាក់ទីអត់ទេលោកធ្លាប់ឃើញគេដាក់ទីអត់ដែលឃើញទេលោកមិនឃើញគេដាក់ទីក៏អត់ទេសំទៅអត់ទេនេះមិនអីទេThank you.
ាស៊ីអីមិនត្រូវកាត់អីនោះទេសាស៊ីអីមិនត្រូវកាត់អីទេណាអីដឹងខ្លួនឡើងវានៅតែពួកយើងពីរនាក់ទេអីមិនអាចទៅចាប់បងបានទេណាសាស៊ីដឹងខ្លួនឡើងបងសន្យានឹងឯងបងសន្យាថាបងមិនផ្ញើសារទៅឯងទេពេលដែលឯងទៅធ្វើការនោះបងមិនខលទៅឯងហើយក៏មិននិយាយច្រើនដែរបងសុំស្បថាបងនឹងឲ្យឯងផ្ដោតទៅលើការងារការងាររបស់ឯងសំខាន់ជាងសុំដឹងខ្លួនឡើងបាត់ណាបងមកលឿនណាអសសីឯងមកវិញហើយទីបំផុតអ្នកដឹងខ្លួនហើយគេដឹងខ្លួនហើយអ៊ីនឈិតបារម្ភខ្លាំងណាស់គេតែងតែយំនៅក្បែរនាងពេញមួយយប់ឯងសន្លប់អស់មួយថ្ងៃមួយយប់ហើយបងគិតថាឯងទៅចោលបងហើយដូចជាម៉ាក់ប៉ាយ៉ាងអញ្ចឹងខ្ញុំមកមិនដឹងខ្លួនខ្ញុំដល់ស្នាក់នោះទេបងមកអប់ឯងឲ្យជាប់មិនថាមានរឿងអ្វីកាត់ឡើងទេពួកយើងនឹងនៅជាមួយគ្នាមិនត្រូវលេបសម្ដីទេណាលើទេឯងមិនត្រូវកាត់អីទេណាមិនអីទេមិនអីទេខ្ញុំនឹងមិនអីទេសាស៊ីអញបានសន្យានឹងបងថាពួកយើងនឹងនៅជាមួយគ្នាសូមឲ្យមានសុខភាពអញមិនត្រូវកាត់អីទេមិនត្រូវកាត់អីទេអីមិនត្រូវកាត់អីទេកើអ៊ីនឈិនអ៊ីនឈិនអញរកអ៊ីនស៊ីឃើញទីណាទីមកចិនតើមានអ្នកណាដឹងថាគេទៅជួបអ្នកណាមុនគេបាត់ខ្លួនទេសញ្ញានិយាយថាគេមិនដឹងទេអារម្មណ៍របស់ខ្ញុំប្រាប់ថាការបាត់ខ្លួនរបស់សាស៊ីប្រកាសជាមានពាក់ព័ន្ធជាមួយមនុស្សម្នាក់នោះវាជាកំហុសរបស់ខ្ញុំបាត់ខ្ញុំសួរនាំគេឲ្យបានច្រើនជាងនេះយកចិត្តទុកដាក់បន្តិចនោះពួកយើងប្រកាសជានៅជាមួយគ្នាហើយកុំអារម្មណ៍ឯងខ្ញុំជឿថាអ៊ិនស៊ីមិនសុវត្ថិភាពឯងនៅតែម្នាក់ឯងដូច្នេះប្រយ័ត្នផងណាមើលថែខ្លួនឯងឲ្យបានល្អដឹងហើយចាំនិយាយគ្នានៅពេលក្រោយអ៊ិនស៊ីទៅជួបអ្នកណាទេតាមមានអ្វីមិនស្រួលកាត់ឡើងក្នុងពេលដែលបំពេញបេសកកម្មនោះយើងសុំព្រមានឯងឯងក៏មកចេះដឹងរឿងរបស់យើងមិនពាក់ព័ន្ធជាមួយឯងទេគឺគេណាឈីសិនយ៉ាគេជាភ្នាក់ងារ VIP អញតិចចិត្តសិនតើសុស្ដីអ្នកស្រីរបស់នាងគឺគេណាឈីមែនទីអ្នកស្រីអននៅផ្ទះទីគេត្រឡប់មកវិញមកប្រហែលទៅណែពួកនាងមករកខ្ញុំមែនទីសុំតោះដែរមិនបានប្រាប់ជាមុនអ្នកស្រីតែខ្ញុំអាចសួរអ្នកស្រីអ្នកស្រីដឹងថាលីអ៊ូនៅឯណាទីមេរបស់នាងធ្វើមិនខ្ញុំដឹងទេថ្ងៃនោះខ្ញុំឃើញអ្នកទាំងពីរឆ្លោះគ្នានៅកម្មចដាពេលនេះគាត់បាត់ខ្លួនអ្នកស្រីនៅពីក្រោយរឿងនេះមែនទីអញគិតថាខ្ញុំនៅពីក្រោយរឿងនេះហ៎ព្រោះតែពួកយើងឆ្លោះគ្នាមែនទេខ្ញុំមិនធ្វើថោកទាបបែបហ្នឹងទេពួកនាងស្ដាប់ឲ្យច្បាស់ណាខ្ញុំនឹងប្តឹងពួកនេះពីការបង្ខូចកេរ្តិ៍ឈ្មោះរបស់ខ្ញុំអេពីបាត់រំខានខ្ញុំសុំទោសអ្នកស្រីមិនបាច់សុំទោសទេបើពួកគេមកទៀតប្តឹងប៉ូលីសទៅ
ួកយើងមិនអាចប៉ះជាមួយគេដែលគ្មានផាត់តាំងនោះទេទោះបីជាគេបានធ្វើវាក៏មិនអាចទទួលស្គាល់ដែរសំតបងស្រីខ្ញុំទប់អារម្មណ៍ជាប់ទីមិនអីទេខ្ញុំដឹងថាអញបារម្ភពីអិនស៊ីណាបាក់ខ្ញុំមិនចេញមកមុនពេលដែលបងស្រីអិនឈិនជួបគ្នាទេវាក៏គ្មានរឿងកាត់ឡើងដែររឿងនេះមកពីខ្ញុំទាំងអស់នេះមិនមែនជាកំហុសរបស់អញទេក៏មិនទោសខ្លួនអញអីចាំសិនៅដើរលេងនៅអូស្ត្រាលីសប្បាយទេចាំសិកាត់អីសាសិបាត់ខ្លួនហើយបាត់ខ្លួនណានាងមានន័យថាម៉េចពួកយើងបានណាត់ជួបគ្នានៅទីមកាហ្វេតែគេមិនបានទៅទេខ្ញុំបានរកឃើញទូរស័ព្ទរបស់គេប៉ុន្តែខ្ញុំមិនដឹងថាគេនៅឯណាទេនាងបានទៅប៉ណ្ដឹងប៉លីសទេប៉ណ្ដឹងហើយប៉ុន្តែខ្ញុំមិនទាន់មានដំណឹងពីគេទេចិនសេងខ្ញុំពិបាកចិត្តខ្លាំងណាស់ខ្ញុំបារម្ភខ្លាចមានរឿងអ្វីកើតឡើងចំពោះសសេនឹងណាខ្ញុំខ្លាចណាស់កុំបារម្ភអីអ៊ីនស៊ីនឹងមិនដីទេនាងបានទៅរកនៅមន្ទីរពេទ្យទេមន្ទីរពេទ្យអ៊ីនស៊ីអាចត្រូវព្យាបាលនៅមន្ទីរពេទ្យបើសិនជាគេជួបគ្រោះថ្នាក់នោះអូស្ត្រាលីគឺជាប្រទេសធំណាស់មន្ទីរពេទ្យនិងប៉ូលីសគឺមិនងាយនឹងតាក់ទងបានព្រមៗទេល្អខ្ញុំទៅព្រមបាទប្រយ័ត្នខ្លួនផងណាបើនាងត្រូវការអីប្រាប់ខ្ញុំចុះដឹងហើយសំពិនិត្យមើលផងគេមានកម្ពស់ប្រហែលជា1.76 ម៉ែត្រគេមានសក់ខ្មៅខ្លីហើយមានរាងស្ដែងសំតើខ្ញុំអត់ដឹងទេគេជាជនជាតិសិង្ហបុរីមានឈ្មោះថាឆុងអ៊ិនស៊ីអ្នកនាងក៏តែប្រដឹងព្រលិះតែខ្ញុំបានប្រដឹងហើយអ្នកនាងអាចជួយឆែកមើលឲ្យខ្ញុំបន្តិចបានទេប្រហែលជាគេខ្ញុំអត់ដឹងទៅអេអឹមហើយនឹកងុកគេជាមិត្តភក្តិរបស់ខ្ញុំនាងអាចជួយឆែកមើលបានទេសំឈ្មោះអកុនគេជាប្អូនស្រីរបស់ខ្ញុំខ្ញុំបាត់ការតេតតំជាមួយគេម្សិលមិញគ
េអាចជួបបញ្ហាហើយប៉ុន្តែគេមិននៅពេទ្យដែលខ្ញុំបានទៅរកទីពួកយើងអត់មានកាត់ឈ្មោះរបស់គេនៅទីនេះទេប៉ុន្តែពួកយើងមានមនុស្សម្នាក់បានបញ្ជូនមកព្រឹកមិញវាជាសាស្ត្រាចារ្យជនជាតិអាស៊ីគេត្រូវរបស់ធ្ងន់ណាស់ហើយក៏អត់មានអត្តសញ្ញាណមកចាប់ខ្លួនទីពួកយើងមិនអាចកំណត់អត្តសញ្ញាណគេបានទីនេះចង់ទៅមើលដល់ទីជាមែននឹងធ្វើមិនទេតើខ្ញុំក៏ធ្វើមិនបើវាជាប្អូនស្រីរបស់ខ្ញុំខ្ញុំនឹងថាពេលនេះនាងប្រកាន់ជាពិបាកចិនប៉ុន្តែសាសោអមានតាសញ្ញាមនុស្សនេះនឹងឆាប់ចូលទៅមើលទេនេះមិនមែនជប៉ុនផ្សេងនឹងទីតែតែនិមន័យទីខ្ញុំជាបងស្រីមិនបានកាយសូមបែរតែប្អូនស្រីរបស់ខ្ញុំទៅណាក៏ខ្ញុំមិនដឹងដែរបាននាងស្លាប់ឬក៏រស់ខ្ញុំមានអារម្មណ៍អន់ចិត្តខ្លាំងណាស់ខ្ញុំគិតថានាងអាចធ្វើបានគ្រប់យ៉ាងដែលនាងគួរធ្វើលោកមានបងប្អូនបង្កាត់ទេខ្ញុំមានតែប្អូនស្រីម្នាក់គត់ខ្ញុំមិនចង់នៅម្នាក់ឯងទេតាំងពីក្មេងមកខ្ញុំចង់បានប្អូនស្រីដូច្នេះពេលតែគេកាត់មកខ្ញុំអាចជាមនុស្សសប្បាយចិត្តបំផុតនៅក្នុងគ្រួសារខ្ញុំរំភើបចិត្តជាងប៉ាម៉ាក់របស់ខ្ញុំទៅទៀតដូច្នេះខ្ញុំគឺជាបងស្រីគេជាអ្នកមើលថែខ្ញុំទៅវិញទេខ្ញុំមិនដែរមើលថែគេនោះទេគ
េជាមនុស្សឯករាជ្យតាំងពីខ្ញុំនៅតូចខ្ញុំតាំងតែចង់ធ្វើអ្វីៗរួមគ្នាជាមួយគេញ៉ាំបាយជាមួយគ្នាកេងក្រែជាមួយគ្នានៅលំហែជាមួយគ្នាខ្ញុំមិនអាចគិតថាមានថ្ងៃនេះទេខ្ញុំបានបាត់បង់គេហើយកុំអស់សង្ឃឹមអីស្ថានភាពមិនអាក្រក់ដូចជានាងគិតនោះទេក្នុងលោកនេះខ្ញុំមានតែគេម្នាក់ទេខ្ញុំមិនដែលបានផ្ដល់ភាពកក់ក្ដៅឲ្យគេទេគំគិតជាងអីបងស្រីនេះមិនចង់ឃើញស្ថានភាពរបស់នាងបែបនេះទេខ្ញុំដឹងថាលោកកំពុងតែធ្វើឲ្យខ្ញុំមានអារម្មណ៍ល្អប៉ុន្តែលោកមិនដែលបាត់បង់អ្នកគិតទីស្រឡាញ់នោះទេលោកមិនយល់ពីការឈឺចាប់របស់ខ្ញុំទេបាសាសំមិនតរឃើញមាននិថាគេអាចរស់ចាំងខ្ញុំជួយនាងជួយប្រកាសរកមនុស្សដែលបាត់ខ្លួនពួកជឿនឹងផ្ដល់រង្វាន់អ្នកណាដែលអាចផ្ដល់ដំណឹងដូច្នេះអាចនៅរពូនសេនាងឃើញតើអាចជួយបានដែរទេនាងមិនទាន់សារល្បងមិនដឹងទេពេលនេះចាំខ្ញុំរកឲ្យអាយដូណាអញជួយតាមរកមនុស្សម្នាក់បានណាទីបន្តិចទៀតខ្ញុំនឹងផ្ញើរូបទៅម៉ាអញទៅមកពីណាអោះហ៎ដៃរបស់អញកាត់អីខ្ញុំគិតដូចទៅពេលហាត់ប្រាណកុំរំអីវាមិនធន់ធ្ងន់នោះទេມັນប្រាប់ម៉ាក់តាមត្រង់ព្រោះខ្លាចម៉ាក់កាន់តែបារម្ភមានរឿងអីអត់ប្រកបតែគឺអត់មានអីពិតមែនខ្ញុំគ្រាន់តែដួលប៉ះនៅពេលហាត់ប្រាណបន្តមកខ្ញុំក៏ដូចទៅលើដីអញរត់ប៉ះគេអញមិនដឹងថាគេជានរណាទេខ្ញុំមិនបានឃើញមុខរបស់គេនោះទេវាជាម៉ៃឆែលមែនទេម៉ៃឆែលប្រហែលជាគេមិនការគំគួនលើរឿងរបស់គេដូច្នេះគេកំរុកអញទៅខ្ញុំគិតថាគេមិនធ្វើអញ្ចឹងនោះទេមិនមែនគេអញ្ចឹងជានរណាទេមានគេចង់ចាប់អញទេដឹងម៉ាស្ដាំទៅវាដូចជាលើសពេកមកគំរំបាទចាំបាច់ខ្ញុំនឹងរៀបការដល់ប៉ូលីសអញគួរតែធ្វើឲ្យបានឆាប់បំផុតខ្ញុំមិនចររញ៉េរញ៉ៃនោះទេប្រហែលខ្ញុំមិនបានប៉ះគេខ្ញុំប្រហែលជាចំពប់ជើងគំរំខ្ញុំអាចប្រុងប្រយ័ត្នខាន់ជប់គ្នាយូរហើយម៉ៃឆែលលោកសុខសប្បាយទេបងត្រូវកូនរបស់នត្រីបញ្ជប់កោកងារនត្រីគឺថាខ្ញុំសុខសប្បាយខ្ញុំចេះថារុសាំងមិនបានតាំងចិត្តបញ្ជប់លោកទេម៉ៃឆែលនេះជារបស់បន្តិចបន្តួចពីខ្ញុំន
លោកនៅជាមួយ ASB ច្រើនឆ្នាំហើយបានជួយឲ្យក្រុមហ៊ុនរីចម្រើនច្រើនណាស់សូមទទួលវាទៅអរគុណហើយលោកមានរឿងមួយទៀតរស់សាំបានប្រាប់ខ្ញុំថាមានមនុស្សបានរត់បុកគេអ្នកស្រីគាត់ថាជាខ្ញុំមែនទេអាចទៅខ្ញុំទៅរត់បុកគេនោះខ្ញុំជឿថាវាមិនមែនជាលោកទេខ្ញុំគ្រាន់តែចង់ដឹងឲ្យច្បាស់គោរបស់អ្នកស្រីក្អេងក្អាងឲ្យមកគុលលើកលែងឲ្យទេបើខ្ញុំមិនផ្ញើផ្អើលទេគេទៅបកកោតសត្រូវនោះឆានសាស៊ីតាផ្ទះហើយមែនទីមកតើឯងរកអិនស៊ីមិនតាន់ឃើញទីអស់រយៈពេលមួយសប្តាហ៍ហើយឱកាសក្នុងការរកគេគឺកាន់តែខាច់ទៅហើយប៉ុន្តែកុំបារម្ភអីអិនស៊ីជាអ្នកបញ្ញត្តិមិនថាមានរឿងអ្វីទីគេនៅតែមានជីវិតត្រូវទីណ៎បើទ្វាអិនឆានខ្ញុំមានការត្រូវធ្វើអន្តិចចាំនិយាយគ្នាពេលក្រោយពួកលោកមកទៀតហើយកុំចៃនៅមិនទាន់សងទេគ្រប់បីថ្ងៃហើយសំទោផងមេរបស់ពួកយើងមិនទាន់ត្រឡប់មកវិញទេណាមីងណាមីងលោកកុំមកហាក់ខ្ញុំថាណាមីងខ្ញុំបាំងលោកត្រឹមតែប្រហែលឆ្នាំតែប៉ុណ្ណោះកុំបារម្ភអីពួកយើងគ្រាន់តែធ្វើតាមវិជាតែប៉ុណ្ណោះមេរបស់ខ្ញុំមិនទាន់ត្រឡប់មកវិញតើលោកចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចខ្ញុំជឿថាមេរបស់នាងរត់ចោលក្រុងហើយហើយតើបាននរណាសងលុយ100,000នេះដល់ខ្ញុំពួកយើងគ្រាន់តែធ្វើតាមវិជាតែប៉ុណ្ណោះបាននាងមិនសងទេតើឲ្យពួកយើងគិតយ៉ាងម៉េចចំពោះមេរបស់ពួកយើងឯណោះខ្ញុំនិយាយតាមត្រង់ជាមួយពួកលោកចាស់ខ្ញុំមានតែ5,000ទីយកវាឬក៏ទុកវាយ៉ាងម៉េចទៅយ៉ាងម៉េចប្រសើរជាងមិនបានអីដែរយើងនឹងយកវាទុកជាការប្រាក់ទៅចុះពួកយើងនឹងទុកពេលអន់នឹងដោះស្រាយប្រាក់នៅនសល់សំលេចគណៈនៃរបស់ក្រុមហ៊ុនលោកម៉ាលោកមកទីនេះជួបខ្ញុំមែនទីលោកមានដំណឹងពីប្អូនស្រីរបស់ខ្ញុំទីតាមែនទីគេនៅឯណាទៅមែនអូគេត្រូវការលុយគេនាំពួកជើងទៅប្អូនស្រីរបស់នាងខ្ញុំសង្ស័យថាគេជាជនឆបអោប្រហែលជាគេខ្លាចខ្ញុំមិនអើរង្វាន់គេក្រៅពេលដែលខ្ញុំរកឃើញប្អូនស្រីរបស់ខ្ញុំហើយពេលនេះស្ងប់អារម្មណ៍សិនទៅបើគេជាជនឆបអោគេប្រកាសជាជួបគ្រោះថ្នាក់នាងមិនអាចទៅប្អូនរបស់នាងឃើញនោះទេចាំនិយាយទៅមិនថាវាជាអ្វីទេខ្ញុំនឹងទទួលយកឱកាសនេះខ្ញុំនឹងអាចគេពីអ្វីដែលគេចង់បានហេតុអីក៏គេមិនទាន់មកទៀតពីម៉ោង3កន្លះហើយវាប្រហែលជាបោកប្រាស់ទេបើលោកចង់តែកតិចចាស់ខ្ញុំចាំគេនៅទីនេះនាងជាអ្នកតាមរកជនជាតិសង្ហបរិយនេះថាមែនទេលោកដឹងថាប្អូនស្រីរបស់ខ្ញុំណែខ្ញុំចង់មើលលុយបន្តិចអត់នោះទេជាងត្រូវការមើលមនុស្សសិនអត់ទេលុយមុនអញ្ចឹងខ្ញុំតាហើយអេឈប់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 ណែណែ
លេងនៅទីនេះយកវាទៅប្រាក់ខ្ញុំមកផនស្រីរបស់ខ្ញុំនេះឯណាទៅប្រាក់ខ្ញុំមកថានាងនេះឯណាអេនាងណៃទីឈប់ឃ្លៀមអេឈប់ឈប់ឃ្លៀមអេនិងមិនអីទេហេតុអីក៏ខ្ញុំឈួតម្ល៉េះខ្ញុំគិតថាអាចរកប្អូនស្រីរបស់ខ្ញុំឃើញហេតុអីក៏កុហកខ្ញុំអលេងមានដំណឹងពីប្អូនស្រីខ្ញុំទេហាគណៈកម្មការជាន់ខ្ពស់និយាយថាការសង្កេតបាត់បញ្ជូនមនុស្សមកហើយពួកគេឲ្យខ្ញុំទៅកាន់ប៉ូលីសខ្ញុំទៅជាមួយនាងអលឿនតែប្រវត្តិការ DNA ចេញមកហើយស្នាមឈាមរកឃើញគឺជារបស់មនុស្សពីរនាក់មួយជាមនុស្សដែលមានស្គាល់អត្តសញ្ញាណមួយទៀតគឺជាប្អូនរបស់នាងហើយនេះជាវីដេអូកាមេរ៉ាសុវត្ថិភាពនៅតំបន់ដែលនាងរកឃើញទូរស័ព្ទប្អូនរបស់នាងនេះជាប្អូនរបស់ខ្ញុំវាមិនមែនទេនៅតំបន់នេះមិនមានមនុស្សច្រើនទេដូច្នេះពួកយើងគឺអត់មានសាស័យឃើញទេនេះគឺគ្រាន់តែជាតម្រុយពួកយើងបានទទួលពេលនេះនាងបានរកឃើញទូរស័ព្ទរបស់គេនៅត្រង់នេះហើយតាមវីដេអូកាមេរ៉ាសុវត្ថិភាពគេបានរត់ពីទិសនេះទៅទីនោះពេលនេះពីចំណុចនេះគេមានទៅនៅទីនេះឬពេលនេះគឺពួកយើងបានរកនៅតំបន់ទាំងពីរនេះហើយពួកយើងគឺបានរកឃើញឈាមរបស់គេនៅលើថ្មមួយនេះដូច្នេះលោកចាំនិយាយថាគាត់ធ្លាក់ចុះទៅក្នុងទន្លេមែនទេពួកយើងក៏បានរកឃើញអាវធំមួយនេះដែរនេះជាអាវធំរបស់បងខ្ញុំមានស្នាមរបស់ក្រងកំភ្លើងមើលទៅនាងក៏ត្រូវគេបាញ់ត្រូវហើយពួកយើងគិតថានាងធ្លាក់ចូលទន្លេក្រោយពីគេបាញ់បើគេត្រូវបានជួយសង្គ្រោះគេគួរតែត្រូវបានបញ្ជូនទៅមន្ទីរពេទ្យវារយៈពេលច្រើនថ្ងៃហើយលោកចាំនិយាយថាគេស្លាប់ហើយមែនទេមិនបានជាលោកហ៊ាននិយាយបែបនេះមិនទាន់រកឃើញសាសពរបស់គេផងហ្នឹងតែលោកមិនធ្វើតាមតម្រុយរកឃើញទេមនុស្សពាក់ឈុតខ្មៅនោះតែជាអ្នកណាទៅហេតុអីក៏គេសម្ដៅមករកប្អូនខ្ញុំដូចពួកយើងបានឃើញនៅក្នុងវីដេអូកាមេរ៉ាសុវត្ថិភាពប៉ូលីសមិនអាចដឹងពីអត្តសញ្ញាណបារោះនោះទេចាំមនុស្សប្រាដែលប្អូនខ្ញុំបានជួបនោះតែលោកមិនបានឆែកមើលថាគេទៅជួបអ្នកណាដែរទេមិនឆែកមើលទេលោកត្រូវធ្វើអ្វីនៅក្នុងរឿងនេះខ្ញុំបានប្រាប់លោកហាញ់តែប៉ូលីសបានរកឃើញក្នុងទូរស័ព្ទរបស់ប្អូននាងគេបានតាក់ទងជាមួយនឹងមនុស្សឈ្មោះអាអាពួកគេបានណាត់ជួបគ្នានៅថ្ងៃនោះព្រោះតាមមនុស្សម្នាក់នោះគឺបានរកកម្មវិធីបិទបាំងទិន្នន័យប៉ូលីសត្រូវការពេលវេលាថែមទៀតដើម្បីរកអត្តសញ្ញាណគេនៅរកទីតាំងរបស់គេពួកគេមិនទាន់កំណត់ថាជាប់ពាក់ព័ន្ធនឹងការស្លាប់អូនលោកប្រកាសថាប្អូនរបស់ខ្ញុំស្លាប់នៅពេលដែលលោកមិនទាន់រកផោះតាំងឃើញសោះនេះមិនអាចទៅរួចទេគេមិនអាចទៅចាប់ខ្ញុំទេលោកមិនតាមរកគេមែនទេប
អស់លោកមិនតាមរកគេទេខ្ញុំទៅរកគេចាស់សុំទុកផងលោកប្រកាសហើយថាខ្លាញ់នេះក្រែងសសៃអាយនេះណាទៅនាងស្រីហានណាគេទេពលិះគេមិនចម្លែកផងបងស្រីនាងត្រូវគេបាញ់ធ្លាក់ទឹកហើយបាត់ប្រហែលថ្ងៃទៀតគេមិនស្ដាប់នាងស្រីហៅគេតើឮដែរទេនឹងហើយលោកមិនជួយខ្ញុំមិនអីទេខ្ញុំទៅរកអ្នកផ្សេងទៀតខ្ញុំមើលទីនាងគាត់ជាឆេឆាហើយល្ងងការខូចចិត្តខ្លាំងមើលទីនាងទេសាយ៉ាងនេះបងសេនីអាចត្រឡប់មកវិញ